ពិធីបញ្ចុះសពសម្ដេចឧត្តមទេពញៀនហ៊ុនណេងបានរៀបចំដង្ហែពីគេហដ្ឋានសពឈ្មោះទៅបញ្ចុះនៅវត្តសវណ្ណគិរីរតនភ្នំប្រុសស្ថិតក្នុងភូមិត្រពាំងចាឃុំក្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមព័ត៌មាននេះឧបត្ថម្ភដោយប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ 1 ថ្ងៃទី9ខែឧសភាឆ្នាំ2022បន្ទាប់ពីបានតម្កល់ធ្វើបុណ្យតក្កណានុពទានតាមប្រពៃណីព្រះពុទ្ធសាសនាអស់រយៈពេល3ថ្ងៃរួចមកនៅវេលាព្រឹកថ្ងៃច័ន្ទ9កើតខែពិសាខឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2022សពសម្ដេចឧត្តមទេពញៀនហ៊ុនណេងសមាជិកគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាតំណាងរាស្ត្រមណ្ឌលកំពង់ចាមនិងជាប្រធានគណៈកម្មាធិការទី4នៃរដ្ឋសភា ដែលត្រូវជាបងប្រុសបង្កើតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានក្រុមគូសាស្រុករៀបចំពិធីដង្ហែចេញពីគេហដ្ឋាននៃសពក្នុងភូមិទីបំពិលសង្កាត់កំពង់ចាមក្រុមកំពង់ចាមខេត្តកំពង់ចាមពោះទៅបញ្ចុះនៅវត្តសុវណ្ណគិរីរតនភ្នំប្រុសស្ថិតក្នុងភូមិត្រពាំងចាឃុំក្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមពិធីដង្ហែសពសម្ដេចឧត្តមទេពញៀនហ៊ុនណេងទទួលបានមហាកិត្តិយ
ពីរដ្ឋាភិបាលកម្ពុជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋចូលរួមដង្ហែពីគេហដ្ឋានសពពុះទៅបញ្ចុះនៅវត្តសុវណ្ណគិរីភ្នំប្រុសសូមរំលឹកថាសម្តេចឧត្តមមតេពញ្ញិនហ៊ុនណេងសមាជិកគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាជាតំណាងរាស្ត្រមណ្ឌលកំពង់ចាមនិងជាប្រធានគណៈកម្មាធិការទី4នៃរដ្ឋសភាបានទទួលមរណភាពដោយរោគាពេទ្យកាលពីរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2022ក្នុងជន្មាយុ72ឆ្ន
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.